Lok chum tiêu ban sre mom, net dom nang ri, mundul kat pilon, nom yoks being a hat to chai chun dom prachi porot rong crew, dao sa chum nun tuk pling. Ngay ti prambai kat to lachanam, peep on the bay, lok chum tiêu ban sre mom, net dom nang ri, mundul kat pilon, ajodam ichin, apibal, naken apibal kat, bandak nom, montre rich kat, kong kum lang pranab abut, nom yoks being a hat to chai chun dom bong pong prachi porot rong crew, dao chum nun tuk pling. ដែលស្ថិតនៅឃុំស្ទឹងត្រង់ស្រុកសាលាក្រៅខេត្តប៉ៃលិនក្នុងសកម្មភាពចុះសាសួរសុខទុក្ខបងប្អូនប្រជាពលរដ្ឋរងគ្រោះដោយសារជំនន់ទឹកភ្លៀងនៅឃុំស្ទឹងត្រង់លោកជំទាវបានស្រីមុំបានមានប្រសាសន៍ថាសម្ភារៈដែលបានយកមកចែកជូនបងប្អូនប្រជាពលរដ្ឋនៅពេលនេះគឺរួមមានត្រីខមីអង្គទឹកត្រីទឹកស៊ីអ៊ីវដើម្បីជួយសង្គ្រោះបន្ទាន់ជាជំហានដំបូង ហើយក្រុមការងារនិងបន្តចែកជូនបងប្អូនបន្តបន្តទៀតលោកជំទាវបានបន្តថាគ្រោះទឹកជំនន់នៅឆ្នាំនេះមានសភាពធ្ងន់ធ្ងរហើយថ្នាក់ដឹកនាំខេត្តគ្រប់ថ្នាក់និងមន្ត្រីរាជការពាក់ព័ន្ធបានយកចិត្តទុកដាក់ចោះជួយសង្គ្រោះបងប្អូនបានទាន់ពេលវេលាជាក់ស្ដែងនៅឃុំស្ទឹងត្រង់មានសភាពលិចលង់ធ្ងន់ធ្ងរជាងគេដែលថ្នាក់ដឹកនាំខេត្តបានដឹកនាំកម្លាំងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធ ចោះជួយសង្គ្រោះបងប្អូនមិនថាយប់ឬថ្ងៃនោះទេដោយមិនមានបងប្អូនយើងរងគ្រោះបាត់បង់ដល់អាយុជីវិតដោយសារទឹកជំនន់នេះឡើយពាក់ព័ន្ធចំពោះសកម្មភាពជួយសង្គ្រោះទឹកជំនន់កន្លងមកនេះលោកជំទាវបានស្រីមុំអ្នកតំណាងរាស្ត្រមណ្ឌលខេត្តប៉ៃលិននិងឯកឧត្តមវិជានអភិបាលនៃគណៈអភិបាលខេត្តបានមានប្រសាសន៍បញ្ជាក់ថា ហើយទី4ទី5មកដល់ថ្ងៃនេះថាបានតែបានចុះជួយក្រុមប្រជាជនគឺជាក់ស្ដែងគឺមានខាងខេត្តចាហើយនឹងខ្ញុំតំណាងរាជជាពិសេសកម្លាំងជួយរបស់យើងគឺមានខាងកាកបាទក្រហមតែងបបានចុះណានាយកប្រតិបត្តិបានចុះមើលប្រជាជននឹងផ្នែកនៅរួមរស់ជាមួយប្រជាជនដើម្បីអត់ថា